ប пане អ្នកគមត្រនៅចិនដឹងតែសបាយភ្នែកសបាយអារម្មណ៍ទៀតហើយជាមួយនឹងមហាប្រតិការគុណខ្មែររបស់ស្ថានីយ៍ទូរទស្សន៍ថោននាថ្ងៃទី27ខែឆ្នាំ2024ឆាប់ៗខាងមុខនេះស្ថានីយ៍ទូរទស្សន៍ថោន Full HD TV រួមជាមួយនឹងក្រុមហ៊ុន GenSbek និងបញ្ជូនក ලා ករក ലാ ការីគុណខ្មែរទៅប្រកួត Kickboxing ឈុតធំនៅប្រទេសចិនក្នុងមហាប្រតិការ GenSbek គុណខ្មែរ Kickboxing មានអ្វីអ្នកស្នេហាគុណខ្មែរនៅប្រទេសចិនខបបំណងនោះឡើយហ្គែនស្បឹកលើកស្ទួយគុណខ្មែរឡើងដល់កម្រិតពិភពលោកសហការជាមួយស្ថានីយទូរទស្សន៍ថៃជាថ្មីនឹងនាំយកកីឡាករកីឡាករនីគុណខ្មែរជួមកដែលកំពុងតែเสริมអាវុធចេញទៅប្រកួតផ្សព្វផ្សាយក្បាច់គុណនៅប្រទេសចិនមានដូចជាអ្នកលេងអាវុធនៅដារោកីឡាករនីកែងឆៃចុងគងហោអេយ៉ានុតកីឡាករជម្រើសជាតិ ទូចដេវីតនិងអ្នកលេងគុណខ្មែរកម្ពុជាតាំងឡើងជើងទៅទទួលបានមេដីមាសពីប្រតិការគុណចម្រោះខ្មែរបរាណនៅពេលថ្មីថ្មីនេះគឺអ្នកលេងរុកស្រស់កោរមៈចានរាជនិងវត្តមានក ਲਾ កណាក់លេងរន្ទះជើងហឹមកំរៀងផងដែរ កញ្ញាសបឹកជួយគុណខ្មែរកញ្ញាសបឹកលឹកស្ទួយគុណខ្មែរឡើងដល់កម្រិតពិភពលោកព្រឹត្តិការណ៍នេះគឺធ្វើឲ្យកេះស្គាល់គុណខ្មែរកាន់តែច្បាស់កាន់តែខ្លាំងឡើងនៅលើឆាកអន្តរជាតិដូចនេះហើយសូមមហាជនគំភ្លិចរងចាំទស្សនាជាពិសេសអ្នកនៅប្រទេសចិនគំភ្លិចរងចាំស្វាគមន៍វត្តមានក ලා ករក ਲਾ ការិនីជើងខ្លាំងរបស់យើងផងព្រឹត្តិការណ៍ការប្រកួតដ៏កក្រើកនេះនឹងប្រព្រឹត្តទៅនៅក្នុងថ្ងៃទី27ខែ2024ជាមួយគ្នានោះផងដែរក៏មានការផ្សាយបន្តផ្ទាល់លើកញ្ចក់ទូរទស្សន៍ Townfull HD TV Facebook Page Townfull HDTV Town FM 102.25និង Be Game Spark ផងដែរ